chẳng bay trong nói ní nâng bộ sai chung từ cả đàn ông khné tẹt tông cho mùi nâng cồn lư ta dương phôi chẳng ná đâm bay ở dương nâng chập trăm bịa không bị sa thay bồ để sa tại sao dương cứ chua bay nhà thoáng tha hiền hạ trăm bịa đâm bay hiền hạ trăm bịa chẳng tông bị sma tơ nâng bay dương trong dễ dương hỏi nâng bịa khơi thở cho nâng cứ chia bay nhà thông mình tên hai chập bị pê ní ta tơ sự không đàn ông này lấy bên bay nhà nâng bồ phôi dương nâng bị nhẹ nâng mà bộ sai chung từ cả đàn ông khné สวัสดีค่ะทุกคนกลับมาเจอกันใหม่กับด้านหน้าค่ะโดนล่าค่ะโอเคในแต่ละคลิปจังมาจุ๊บคลิปจะทำไมหมดเพื่อยังแต่ปีเนี่ยเตี้ยได้มุกแต่ได้แต่ได้มันตายท็อปิกแต่เพื่อยังนอนมาอัดได้แต่ได้เต้นนะคือทำไมละโหดนะคือแต่ตรงจมวยนางกันลื้อก็โดยเจตินะติดในนะติดในจะได้ก็วิธีสับเส้นได้ด้วยเนี่ยแต่ละคลิปนั่งเรียนภาษาไทยจับใจให้นางมีนกันลื้อเส้นเส้นได้เนี่ยแต่ละคลิปนั่งจับเรียนภาษาไทยจับใจบานเลือนฮะจังไงนี่ก็โดยเจรอดองได้จังพิเศษ
អីបិណ្ឌគាត់រៀនភាសាថៃយូរហើយនៅតែចាំពាក្យភាសាថៃអត់បានលឿនណាគឺគាត់ចង់សួរថាកੰលឹះធ្វើម៉េចដើម្បីឲ្យយើងហ្នឹងឆាប់រៀនភាសាថៃហើយយើងឆាប់ចាំពាក្យភាសាថៃបានលឿនណាភាសាអីពេលដែលយើងរៀនដំបូងមួយគ្រូហ្នឹងគឺគ្រូតែតែប្រាប់ថាដើម្បីឆាប់ចេះនិយាយភាសាថៃបានលឿនគឺលុះត្រាតែយើងចាំពាក្យនៅក្នុងភាសាថៃបានលឿនដូចគ្នាទៅហ៎អញ្ចឹងគាត់សួរដេញមកទៀតថាអេអាចារ្យខ្ញុំដឹងហើយថារៀនភាសាថៃលុះត្រាតែចាំពាក្យភាសាថៃបានលឿនបិណ្ឌឆាប់ចេះនិយាយភាសាថៃអញ្ចឹងគាត់សួរថាធ្វើម៉េចទៅបិណ្ឌគាត់ឆាប់ចេះហើយឆាប់ចាំពាក្យទាំងអស់ហ្នឹងណាពាក្យភាសាថៃវាមានច្រើនណាអញ្ចឹងគាត់សួរថាធ្វើម៉េចបិណ្ឌគាត់ឆាប់ចាំពាក្យនៅក្នុងភាសាថៃហ្នឹងអូខេអញ្ចឹងសំណួរហ្នឹងគឺជាសំណួរដែលកូនសិស្ស10នាក់គាត់ចង់ដឹងនឹង10នាក់តែគាត់ចង់រៀនគឺគាត់ចង់ចេះហើយត្រូវភាសាណាក៏ដូចភាសាណាដែរអូខេអញ្ចឹងគឺសំណួរនេះផ្ដល់កិត្តិយសជាពិសេសជាពិសេសឲ្យខ្ពង់ខ្ពស់ទៅកាន់លើដៃខ្ពង់ខ្ពស់ទៅកាន់អាចារ្យដុល្លារណាដើម្បីធ្វើឲ្យអាចារ្យដុល្លារហ្នឹងធ្វើការបកស្រាយនៅសំណួរមួយហ្នឹងឲ្យធ្វើឲ្យកូនសិស្សដែលគាត់មើលឲ្យហ្នឹងគាត់ចេះភាសាថៃក្នុងរយៈពេលខ្លីដោយអាចារ្យដុល្លារអញ្ចឹងអូតែសំណួរថ្ងៃហ្នឹងគឺនិយាយគ្នាតាក់ទងទៅនឹងថាតើគាត់ត្រូវធ្វើម៉េចដើម្បីគាត់ឆាប់ចាំពាក្យភាសាថៃទៅអត់ទាំងមុនដំបូងសម្រាប់គ្នាយើងមុនពេលដែលចូលទៅកាន់តិចនិចដែលតម្លាយនិយាយហ្នឹងអាចារ្យណែកុំភ្លេចគេកុំភ្លេចអ្នកទាំងអស់គ្នាកុំភ្លេចជួយទៅចុច like ចុច share ហើយនិងចុច subscribe ឬក៏ចុចរូបកណ្ដឹងទៅកាន់ channel របស់ពួកយើងទាំងពីរនាក់ដើម្បីផ្ដល់ជាកម្លាំងចិត្តទៅកាន់ពួកយើងទាំងពីរនាក់អូខេតោះឥឡូវយើងចូលទៅកាន់ធ្វើការបកស្រាយរបស់អាចារ្យដុល្លារថាធ្វើម៉េចមិនយើងឆាប់ចាំពាក្យនៅក្នុងភាសាថៃបានលឿនណាអូខេអញ្ចឹងអានេះបើសិនជាតាមបទពិសោធន៍ពួកយើងទាំងពីរនាក់ហើយទាំងពីរនាក់ទាំងពីរនាក់ហើយដុល្លារសង្ខេបចេញមកចេញជារួមតែម្ដងតាក់ទងទៅនឹងកលើសធ្វើម៉េចឲ្យយើងឆាប់ចាំពាក្យនៅក្នុងភាសាថៃហ្នឹងមានទាំងអស់ចំនួន3ចំណុចទេ3ចំណុចទៀតណា3ចំណុចទៀតវីដេអូមុនវីដេអូមុនណាវីដេអូមុនក៏3ចំណុចដែរតែវីដេអូនេះក៏3ចំណុចដែរយើងទៅពួកយើងចិត្តស៊ីបានតែ3ចំណុចតែមកលើស3ចំណុចធ្វើអត់ការអីចឹងយើងសង្ខេបមកចេញជា3ចំណុចអូខេអញ្ចឹង3ចំណុចនេះនឹងបកស្រាយជូនទៅកាន់អ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងគន្លឹះតើយើងធ្វើយ៉ាងណាដើម្បីឲ្យយើងនឹងឆាប់ចាំពាក្យក្នុងភាសាថៃព្រោះដោយសារតែសោះយើងគឺជួបបញ្ហាត្រង់ថារៀនហាក់អត់ចាំពាក្យតែបើរៀនហាក់អត់ចាំពាក្យចឹងទៅវាស្មើទៅនឹងពេលយើងចង់និយាយយើងហ្នឹងពាក្យអត់ឃើញទេអត់ចឹងអានឹងគឺជាបញ្ហាធំមែនតើហើយចាប់ពីពេលនេះតទៅសង្ឃឹមថាអ្នកនរខ្ញុំឡើយមានបញ្ហាហ្នឹងអូពួកយើងទាំងពីរអ្នកនឹងមកបកស្រាយជូនទៅកាន់អ្នកនរខ្ញុំតឥឡូវកុំអោយវែងឆ្ងាយច្រើនយើងចូលមកកាន់ចំណុចទី1ចំណុចទី1ដើម្បីអ្នកនរខ្ញុំអាចចាំពាក្យនៅក្នុងភាសាថៃបានគឺអ្នកនរខ្ញុំត្រូវតែ make sure ថាខ្លួនឯងនឹងចេះអានពាក្យមួយហ្នឹងមានន័យថាជាដំបងដើម្បីជួយឲ្យយើងងាយស្រួលក្នុងការចាប់ចាំពាក្យអេចောက်គ្នាការចាប់ចាំពាក្យគឺយើងត្រូវតែធ្វើការអានភាសាឬក៏អានពាក្យមួយហ្នឹងឲ្យដាច់សិនអាឧទាហរណ៍ពាក្យថាវ៉ាន់នីឬក៏ពាក្យថាឆានប៉ែតឡាតអាចឹងឆានក៏យើងចេះប៉ែក៏យើងចេះតឡាតក៏យើងចេះអានគឺមូលហេតុអីបានឲ្យយើងចេះអានពាក្យហ្នឹងគឺយើងតែរៀនពីមូលដ្ឋានគ្រឹះក្នុងភាសាថៃសិនមកពីព្រោះពេលកាលណាយើងចេះអានពាក្យវាធ្វើឲ្យការចងចាំពាក្យមួយហ្នឹងឲ្យយើងនឹងចាប់ចាំលឿនពីព្រោះពេលដែលយើងផ្លិចគឺយើងអាចកលែកឬក៏យើងអាចសម្ដែងរូបរាងថាពាក្យនោះទៅសេមានជំនាញអីគេខ្លះហើយបូកជាមួយនឹងស្រាក់អីគេខ្លះដើម្បីធ្វើវាជួយដាស់តឿននៅសតិអារម្មណ៍យើងឡើងវិញអញ្ចឹងអានេះគឺជាចំណុចទី1មានន័យថាធ្វើយ៉ាងណាឲ្យខ្លួនឯងអាចចេះអានពាក្យមួយនឹងសិនអូខេចំណុចទី1ណាចំណុចទី2គឺទៅរៀនអំពីពាក្យដែលយើងចាំបាច់នៅក្នុងការប្រើប្រាស់តើអ្នកនរខ្ញុំថាពាក្យទាំងអស់ក្នុងភាសាថៃខ្ញុំសើចាំបាច់ប្រើប្រាស់ហ្នឹងគឺដុល្លារចង់មានន័យថាគឺអ្នកនរខ្ញុំទៅរៀនពាក្យដែលអ្នកនរខ្ញុំចាំបាច់ប្រើហ្នឹងមុនឧទាហរណ៍យើងរៀនភាសាថៃដើម្បីអីគេអ្នកខ្លះគាត់ថាខ្ញុំរៀនភាសាថៃដើម្បីខ្ញុំតំណងប្រចាំថ្ងៃជាមួយនឹងជនជាតិថៃអូខេបើអ្នកនរខ្ញុំរៀនដើម្បីតំណង
ប្រចាំថ្ងៃជាមួយជនជាតិថៃតែអ្នកខ្ញុំទៅរៀនអំពីពាក្យក្នុងការតំណែងតំណងសិនឧទាហរណ៍ដូចជាសុខសប្បាយអត់ទៅមកពីណាតើទៅញ៉ាំបានមែនថ្ងៃហ្នឹងមិនដែរមានទុកធ្វើអីអត់ហើយឬក៏អីមួយចំនួនទៀតដែលយើងគិតថាយើងចាំបាច់នៅក្នុងការប្រើប្រាស់អញ្ចឹងគឺយើងទៅរៀនអំពីអាពាក្យទាំងអស់ហ្នឹងសិនដើម្បីវាជួយឲ្យយើងហ្នឹងឆាប់ចាំពីព្រោះធម្មតាតែពេលយើងរៀនត្រូវនឹងអ្វីដែលជាគោលការណ៍ដែលយើងចង់រៀនតែយើងចង់រៀនវាធ្វើឲ្យយើងនឹងរៀនទៅជឿនចូលរៀនចូលរៀនចូលវាជាផ្នែកមួយជួយឲ្យយើងនឹងឆាប់ចាំទៅលើផ្នែកហ្នឹងទៀតអានេះឧទាហរណ៍សម្រាប់អ្នកគាត់រៀនដើម្បីតែអ្នកដងការងារជាមួយជនជាតិថៃប៉ុន្តែបើសិនជាសម្រាប់អ្នកដែលគាត់គាត់ថាអេខ្ញុំរៀនដើម្បីទិញវ៉ាន់ពីថៃបើយើងរៀនដើម្បីទិញវ៉ាន់ពីថៃយើងត្រូវរៀនអំពីពាក្យដែលនិយាយតាក់ទងទៅនឹងការទិញពីមុនសិនតម្លៃម៉ានកាអាវខោប៊ីជើងមួកនេះកាប្រហិតឬក៏អីគេម៉ាស់កុលតម្លៃម៉ានចុះតម្លៃបានអត់ផ្ញើមកខ្មែរធ្វើមិនទៅជួយដឹក delivery មកមើលហើយថ្លៃដឹកអស់ម៉ានខ្ញុំត្រូវវេលុយទៅធ្វើម៉េចសូមបញ្ជីគណនីណែអញ្ចឹងអាពាក្យទាំងអស់ហ្នឹងដែលយើងចាំបាច់នៅក្នុងការរៀនដើម្បីយើងចង់រកស៊ីជាមួយជនជាតិថៃហ្នឹងគឺយើងត្រូវរៀនអំពីអាពាក្យទាំងអស់ហ្នឹងឲ្យចេះសិនមកឧទាហរណ៍ដូចជាតម្លៃម៉ានថៃថាម៉េចរកថោកឯងឬក៏ថោកឯងអញ្ចឹងមកអាផ្ញើមកខ្មែរបានអត់ចិត្តសូមមកកម្ពុជាដែរមិនខអឺតោះមកទីភ្នំពេញដែរមិនខនេះអាពាក្យទាំងអស់ហ្នឹងគឺយើងត្រូវទៅរៀនមកអញ្ចឹងអាហ្នឹងគឺយើងនិយាយជារួមតាក់ទងទៅនឹងចំណុចទី2ហ្នឹងមានន័យថាយើងទៅរៀនអំពីពាក្យណាដែលយើងនឹងចង់ចេះមុនហើយហើយយើងសួរខ្លួនឯងថាយើងរៀនភាសាថៃដើម្បីអីគេដើម្បីរកស៊ីដើម្បីតំណែងការងារដើម្បីទៅពេទ្យឬក៏ដើម្បីទៅរៀនអញ្ចឹងគឺយើងសួរខ្លួនឯងថាយើងស្ថិតនៅក្នុងផ្នែកមួយណាបន្ទាប់មកយើងទៅរៀនពាក្យណាដែលយើងចង់ចេះមកមុនតែយើងរៀនពាក្យណាយើងចង់ចេះវាធ្វើឲ្យយើងនឹងឆាប់ចេះយល់ចេះពាក្យព្រោះបើមិនដូច្នេះយើងទេហោះយើងចង់ទៅតាក់ទងនឹងតម្លៃស្រាប់គ្រូបរៀនមកតាក់ទងជាមួយនឹងទៅពេទ្យយើងធ្វើមិនវាចូលវាអត់ចូលគ្នាយើងចង់ A តែគ្រូបរៀនចង់ B ណាអញ្ចឹងគឺចំណុចទី2ហ្នឹងបញ្ជាក់ឲ្យម្ដងទៀតមានថាទៅរៀនអំពីពាក្យដែលយើងនឹងចាំបាច់ត្រូវតែចង់ចេះហ្នឹងគឺវាជាផ្នែកមួយជួយឲ្យយើងនឹងឆាប់ចាំពាក្យទាំងអស់ហ្នឹងអូខេចំណុចទី3វារៀងងាយស្រួលក៏ថាបានវារៀងពិបាកក៏ថាបានអូចំណុចទី3គឺមានថាយើងត្រូវព្យាយាមអនុវត្តនិយាយឲ្យនឹងហាត់តែងប្រយោគចំពោះពាក្យដែលយើងបានរៀនមកមានន័យថាចេះឧទាហរណ៍ចំណុចទី1អ្នកនរគ្នាចេះអានពាក្យហ្នឹងចំណុចទី2អ្នកនរគ្នាទៅរៀនពីពាក្យអ្នកនរគ្នាចង់ចេះមកហើយចំណុចទី3អ្នកនរគ្នាប្រមូលអាពាក្យដែលអ្នកនរគ្នាចង់ចេះហ្នឹងយកមកហាត់តែងទៅជាប្រយោគព្រោះអីភាសាថៃយើងចំណាំនិយាយប្រាប់សិនថាចេះបើអ្នកនរគ្នាចេះពាក្យអ្នកនរគ្នានឹងចេះប្រយោគហើយពីព្រោះភាសាថៃគឺយើងបូកពាក្យចូលគ្នាដូចភាសាខ្មែរដែរវាអត់មានអីបាក់អីអញ្ចឹងពេលអ្នកនរគ្នាចេះចំណុចទី2ដែលបានពាក្យហ្នឹងមកហើយអ្នកនរគ្នាឈានចូលដល់ចំណុចទី3នេះអ្នកនរគ្នានឹកប្រយោគវាគឺជាខ្មែរឧទាហរណ៍មិញជើងរៀនដើម្បីរកស៊ីហើយរៀនដើម្បីរកស៊ីអញ្ចឹងយើងសួរគេអីវ៉ាន់ហ្នឹងផ្ញើមកខ្មែរបានអត់អីវ៉ាន់ថៃថាម៉េចអីវ៉ាន់ថៃថាសិនខាអញ្ចឹងមករៀបចំផ្ញើមកគេថាម៉េចចាប់ស្រងអញ្ចឹងមកណាមកខ្មែរឬក៏មកកម្ពុជាថាមកកម្ពុជាអញ្ចឹងមកបានអត់ដែរម៉េចហើយថែមខាទៅមកបងយើងនិយាយតែបើសិនយើងជិះប្រុសថែមខាប់មកអូខេអញ្ចឹងគឺបើយើងនិយាយជារួមមកគឺមានន័យថាសិនខានេះចាប់ស្រងមកកម្ពុជាដែរមិនខាឬក៏សិនខានេះស្រងមកទីភ្នំពេញដែរមិនខាយើងរៀបប្រយោគមកហើយមានន័យថាយើងរៀបអំពីប្រយោគខ្មែរមុនហើយចាំយើងបកពាក្យទៅជាថៃមកពាក្យមកពាក្យតាមក្រោយពីព្រោះអីបាទយើងចាំបាច់បកមកពាក្យមកពាក្យទៅតាមក្រោយមានន័យថាបើសិនតែយើងនិយាយជាថៃភ្លាមហ្មងវាអាចនឹងយើងនឹងរហូតនឹកពាក្យនឹងអត់ចេះឃើញតែបើសិនយើងផ្សេងប្រយោគនឹងជាខ្មែរមកសិនហើយយើងជំនួសមកពាក្យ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 ជាថៃចូលទៅអានឹងគឺវាធ្វើឲ្យយើងចេះលឿនហើយតែពេលកាលណាយើងចូលពាក្យដែលយើងបានរៀនណាអត់អាចចំណុចទី2យើងចូលពាក្យដែលយើងចង់រៀនចង់ចេះណាយើងចូលមកហើយយើងជំនួសទៅជាប្រយោគជំនួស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 ទៅប្រយោគដែលយើងចង់តែប្រមាណហ្នឹងវាប្រកាសជាមានពាក្យដែលជន់គ្នាដដែលដដែលហ្នឹងឃើញទេឧទាហរណ៍ខ្ញុំនឹងជន់គ្នាតែងនឹងជន់គ្នាតែនឹងជន់គ្នាទៀតខ្មែរនឹងជន់គ្នាទៀតអញ្ចឹងអាការណាដែលយើងយកវាមកជំនួសជាប្រយោគដដែលទៅដដែលមកនិយាយទៅនិយាយមកហ្នឹងហើយវាធ្វើឲ្យយើងនឹងជួយទៅចាំពាក្យអញ្ចឹងគឺមានថាចំណុចទី3ហ្នឹងនិយាយជារួមគឺមានថាវឹកហាត់យកពាក្យដែលយើងរៀនហ្នឹងយកមកតែងជាប្រយោគហើយនឹងវឹកហាត់និយាយហើយវឹកហាត់តែងជាប្រយោគបានច្រើនប៉ុណ្ណាវឹកហាត់និយាយបានច្រើនប៉ុណ្ណាយើងនឹងឆាប់ចាំពាក្យនឹងបានច្រើនជាងចំណុចប៉ុណ្ណឹងហើយចំណុចទី3ហ្នឹងគឺវាបូកផ្សំជាមួយនឹងការអនុវត្តមួយស្មើនឹងការអនុវត្តមានន័យថាអ្នកមួយចំនួនគាត់តែងទៅយកពាក្យឬក៏អីហ្នឹងយកមកផុសជា status ឬក៏ story នៅក្នុង Facebook អញ្ចឹងណាអាហ្នឹងវាជាផ្នែកមួយជួយឲ្យគាត់ចាំទៀតអញ្ចឹងគឺចំណុចទី3ដែលយើងសរុបជារួមមកគឺមានន័យថាគាត់នឹងត្រូវវឹកហាត់យកពាក្យដែលរៀនមកហ្នឹងមកតែងជាសំណងប្រយោគឲ្យទៅជាហ
ើយបើសិនជាអាច add ជា story ឬក៏ Facebook ឲ្យទៅដើម្បីជួយយើងឆាប់ចាប់អូខេអញ្ចឹងគឺនិយាយជារួមរួមមកគឺមានតែ3ចំណុចហ្នឹងទេអាចារ្យដណៃគាត់សរុបឲ្យយើងទាំង3ចំណុចហើយចាំយើងគាត់ទៅចប់វីដេអូអូខេអ្នកទាំងអស់គ្នាអញ្ចឹងពេលបានស្ដាប់ហើយមិនដែរជ្រាបចូលអត់ព្រោះអាចារ្យដុល្លារគឺគាត់និយាយពីចំណុចចាប់ដើមរហូតដល់ចំណុចចុងក្រោយដែលយើងអាចចេះពាក្យនៅក្នុងភាសាថៃហើយអូខេអញ្ចឹងចំណុចទី1គាត់និយាយថាឲ្យយើងធ្វើម៉េចឲ្យយើងចេះអានសិនហ่ะពាក្យដែលយើងចង់រៀនហ្នឹងបើយើងចង់រៀនពាក្យហ្នឹងប៉ុន្តែលុះត្រាតែយើងចេះអានពាក្យហ្នឹងសិនហ្នឹងគឺជាចំណុចទី1តែចំណុចទី2គឺយើងត្រូវរៀនពាក្យណាដែលជាគោលដៅរបស់យើងគោលដៅរបស់យើងហ្នឹងយើងចង់ចេះហ្មងណាអញ្ចឹងបើពាក្យតាក់ទងនឹងអីគឺយើងទៅរៀននឹងពាក្យដែលគោលដៅរបស់យើងចង់បានហ្នឹងហ្មងណាតែចំណុចទី3គឺអ្នកទាំងអស់គ្នាយកពាក្យដែលយើងបានរៀនហើយហ្នឹងយកមកបង្កើតជាប្រយោគណានិយាយដែរដែរអនុវត្តដែរដែរប្រយោគដែលយើងចង់និយាយទៅកាន់មនុស្សដែលយើងចង់និយាយនឹងឯងណាអាហ្នឹងគឺជាវិធីសាស្ត្រដែលអាចារ្យដុល្លារគាត់ជួបតលណាហើយគាត់អនុវត្តទៅគឺកូនសិស្សទទួលបានលទ្ធផលច្រើនណាអូខេអញ្ចឹងមានន័យថាចំណុចយើងគឺមានតែ3ហ្នឹងឯងមានតែ3ហ្នឹងអនុវត្តទៅទាំង3ហ្នឹងទៅហើយនិយាយទៅសំខាន់បំផុតវាស្ថិតនៅលើការអនុវត្ត